Đây làនេះខ្ញុំចង់ធ្វើបង្ហាញអំពីរូបមន្ត choose ដែលក្នុងនោះយើងមាន template ដែលបានដាក់បង្ហាញនៅទីនេះហើយឥឡូវខ្ញុំសូមអនុញ្ញាតធ្វើការ copy ចម្លងទៅនៃទីនេះទីមួយខ្ញុំបង្កើត column ទៅបានដូចគេសិនតាមខ្ញុំ copy ទិន្នន័យពីគេពីតារាងមួយទៀតខ្ញុំយកមកហាត់ក្នុងតារាងខាងក្រោមដៃAdobe Ocean ពីខ្ញុំ copy format នេះខាងក្រោមមួយពីខ្ញុំ copy data នៅក្នុងមកនៅក្នុងcopy ហើយអូខេតោះមកខ្ញុំប្រើរូបមន្ត choose which one ដែលខ្ញុំចង់រើស1 2 3អញ្ចឹងខ្ញុំប្រើរូបមន្ត choose index number ខ្ញុំឲ្យក្នុង column មួយនេះខ្ញុំលុបចោល this value 1 base case value 2 best case value 3 worst case អូខេ copy right 1 percentage អូខ្ញុំដាក់ value 1ខ្ញុំគាត់ copy រូបមន្តពីលើមកខ្ញុំយកមកផាសនៅក្នុងcolumn ទី2 pass formula អូខេអូដាក់ball ដាក់ color ដាក់ colorតោះមកខ្ញុំចូលទៅក្នុង developer ខ្ញុំទៅយក insert camber box ខ្ញុំដាក់ឡើងនេះហើយខ្ញុំ link ទី1 input rank ខ្ញុំចង់បាន scenario 3ទី1 base case ទី2 best ទី3 worst ខ្ញុំចង់3តោះមកទៀតខ្ញុំត្រូវ link ទៅក្នុង column មួយនេះតោះមកខ្ញុំអូខេដល់ហើយយើង start វាអត់មាន value អូខេតោះមកយើងទាញ camber box យើងទៅក្នុងដាក់នៅលើ column ក្នុងនេះទៅនេះថាយើងចង់សំខាន់យើងចង់បាន scenario base case best ឬ model ទៅនេះ model ដែរ